បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីរាប់អានហើយថ្ងៃនេះគឺខ្ញុំនាំមកនៅឡានមួយគ្រឿងទៀតថ្មីជ្រើងតែម្ដងបាទម៉ាក់ Morning បាទនេះគឺជាម៉ាក់ Morning នៅពីខាងក្នុងគឺខ្ញុំបានយកវាមកបោកពុកបាទយកវាមកសម្អាតគ្រឿងក្នុងវាបងប្អូនមើលឃើញស្រាប់ហើយគឺយើងនៅពេលឡានទៅពេលយើងដោះចេញអស់គឺយើងឃើញសាច់ដែកថ្មីថ្មីជ្រើងតែម្ដងឡាននេះគឺជាกระดาษប៉ុនទេបាទឡានกระดาษប៉ុនមើលបាទក៏ស្អាតទៀតបាទអត់មានឡាននេះមុខក្រោយអីគឺអត់មានបុកអត់មានប៉ះទេនេះកៅស៊ីនផវីដែលខ្ញុំថតចែកជូនបងប្អូនមើលនេះតំណបាទផវីបាទអញ្ចឹងបងប្អូនអាចឃើញហើយបងប្អូនពិតជាចេះមើលពីព្រោះថាឡាននេះគឺយើងអត់ទាន់បានជិះនៅស្រុកខ្មែរទេគឺអត់ទាន់បានធ្វើផ្លាកលេខធ្វើអីទេគឺกระดาษប៉ុនសុទ្ធសាតែម្ដងបាទហើយតម្លៃហ្នឹងគឺធូរថ្លៃមែនទែនបាទតម្លៃត្រឹមតែ3500 ដុល្លារបាទ3500ដុល្លារនេះគឺសេរីឆ្នាំ04បាទឡាន04ហើយតម្លៃ3500ហើយមានกระดาษមានពុនមានអីមកកំភ្លេតែម្ដងហើយឡានអត់តនីជូនបងប្អូនអត់កាត់តអត់បញ្ចូលពុនអត់បដូរពណ៌បាទអត់កាត់តអត់បញ្ចូលពុនអត់បដូរពណ៌ទេឡាននេះបាទហើយមានពុនមានឯកសារមកគ្រប់មកអេមអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ត្រូវការនៅឡានយកទៅប្រើប្រាស់ជិះលក្ខណៈគ្រួសារបងប្អូនអាចអញ្ជើញទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទដែលនៅពីខាងលើបងប្អូននឹងទទួលបាននៅឡានដ៏ស្អាតមួយនៅលើការចរចាតម្លៃគ្នា 3,500 ហ្នឹងគឺយើងអាចតថ្លៃបានទៀតបាទយើងអាច discount ជូនបងប្អូនខ្លះបានទៀតអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការទិញឡានទូចទូចយកទៅប្រើនេះជិះលក្ខណៈគ្រួសារ3អ្នក4អ្នកអីជិះទៅមកអេមតែម្ដងហើយជាគៀងហ្នឹងក៏ស្អាតទៀតឡាននេះតែងហើយហើយមកស្អាតជូនបងប្អូនប្រុសស្រីទាំងអស់ហើយស្រោមពុកទៀតក៏ថ្មីជ្រើងតែម្ដងម៉ាស៊ីនស៊ីនប្រអប់លេខស៊ីនឡានกระดาษប៉ុនអញ្ចឹងបើសិនជាបងប្អូនត្រូវការក៏សូមជើញមកយើងចំណាយលុយ45,000 3,000 3,000ជាងហើយបើតេញនៅខាងក្រៅគឺតម្លៃឡាននេះគឺតម្លៃឡានហ្នឹងរហូតទៅដល់5,500 ទៅ6,000អត់ណោះប៉ុន្តែដោយសារតែខ្ញុំលក់ចង់អស់ពីឃ្លាំងគឺលក់ជូនបងប្អូននៅក្នុងតម្លៃ3,500រៀលណា3,500ដុល្លារបាទអញ្ចឹងបើសិនជាបងប្អូននៅមានចំណាប់អារម្មណ៍បងប្អូនមើលបាទនៅបាទពីខាងក្រោមខ្ញុំថតឲ្យបច្ច័យជូនបងប្អូនមើលស្រាប់តែម្ដងបាទហើយឡានក៏ស្អាតទៀតអញ្ចឹងសូមអរគុណសម្រាប់បងប្អូនទស្សនានៅវីដេអូនៅនេះអរគុណជម្រាបលា